ម្ពុជាបាទព្រមដោយសារយុទ្ធរបស់វិសាខាគឺកីឡាករកៅស៊ូទេអ្នកចាក់ទីក៏ប្រគល់តែត្រៀមដែររបស់ស្ាយខាងបាទឥឡូវនេះអញ្ញាណាគឺជាការនិយាយខ្លះបាទនិយាយខ្លះនឹងអាការមានក៏បានដែរអានេះគឺជាសេចក្តីណែនាំខ្លះការចាក់ទីរបស់ពួកនេះឥឡូវព្រឹកអត់កន្លែងនេះអត់នេះកៅស៊ូទេ Gaza, please!